ដែលគេមានចំណេះចេះដឹងគេសិតតែបណ្ឌិតសាស្ត្រាចារ្យបាទដែលមកកាន់អំណាចជូតលើខ្មែរបាទអញ្ចឹងនេះជាចំណុចមួយដែលជាមហានិភ័យខ្លាំងតែមែនទែនបាទនេះការលើកឡើងរបស់លោកបាទជាទស្សនៈដែលគាត់បញ្ចេញអញ្ចឹងយើងខ្ញុំចង់សាកសួរទៅបងអស់លោកដែលតាមដែលកំពុងទស្សនាស្ដាប់នៅលើទំព័រសិលាភីអត្តបតានេះតើអស់លោកបងប្អូនរួមជាតិតើការដែលលោករនៅប្រចាំថ្ងៃនៅទឹកដីកម្ពុជាតើអស់លោកអាចឃើញព្រឹត្តិការណ៍គ្រប់យ៉ាងណាដែលនឹកឃើញនឹងភ្នែកតើរដ្ឋាភិបាលកម្ពុជាយើងសប្តាហ៍ថ្ងៃនេះវាពិតជានៅក្នុងការអត្រត្រារបស់យួនដែរឬទេពិតប្រកបទេតើវាមានតើយួននឹងវាបានចូលគ្រប់គ្រង 70% 80% ទៅហើយដែរឬទេបាទអញ្ចឹងបងប្អូននឹងអាចយល់ច្បាស់ជាងខ្ញុំខ្ញុំនៅឯនីយសមុទ្របងប្អូននៅក្នុងប្រទេសបាទបងប្អូននឹងអាចនឹងអាចដឹងនឹងអាចឮព្រោះបងប្អូនអាចឃើញបាទអញ្ចឹងបាទអញ្ចឹងយើងចូលរួមសោកស្ដាយបើកាលណាយើងឃើញបញ្ហារងទុកលំបាកក្នុងប្រទេសជាតិមួយហើយយើងជាកោសិកានៃប្រទេសជាតិមួយយើងមិនយកចិត្តទុកដាក់អានឹងនេះជាការធ្វើប្រហែសឈានទៅដល់ការបាត់បង់របស់យើងបាទអញ្ចឹងខ្ញុំគាត់តែចង់សួរអស់លោកហើយនឹងបងប្អូនរួមជាតិដែលសាច់ឈាមជាប់ដូចគ្នាក្នុងខណៈនេះខ្ញុំគិតថាដោយសារតែមានការបងប្អូនយើងបដកម្មគ្រប់ទីកន្លែងនៅខាងកើតប្រទេសនៅខាងប្រទេសនានានៅលើពិភពលោកទាំងមូលបាទគឺគិតតែមានការលះបង់ខ្ពស់ពីព្រោះដោយសារអីដោយសារតែការគិតគូរដល់ប្រទេសជាតិយើងតែម្ដងបាទដូច្នេះហើយបើយើងសម្លឹងថានៅកម្ពុជាយើងមានការត្រួតត្រាមានការក្លំមើលគ្រប់គ្រងដោយយួនទៅ70-80%នោះប្រកបណាស់ការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលខំងើបសុខភាពនេះគឺมันធ្វើឲ្យលោកហ៊ុនសែននឹងគាត់ដកខ្លួនចេញអំពីគម្រោងសិលវិនោះទេអានេះជាចំណុចមួយដែលយើងមើលឃើញណាបងប្អូនណាបាទដោយសារអំណាចយួនពេញទីទៅហើយគេមិនខ្លាចទេគេមិនខ្លាចទេគេក៏ខ្លួនគេធ្វើឲ្យតាមចិត្តណាគឺគេនឹងដែរมันខ្វល់ខ្វាយគេមិនចាប់អារម្មណ៍អំពីការបាតកម្មរបស់បងប្អូនខ្មែរយើងនៅការប្រទេសទេបាទមិនប៉ុន្តែវាមិនជិះទៅជាអញ្ចឹងនេះបងប្អូនណាគឺការដែលបាតកម្មការឈឺចាប់របស់បងប្អូនខ្មែរយើងដែលនឹកឃើញថាប្រទេសជាតិដែលពេលនេះកត្រាក្នុងអន្លង់រោគគ្រោះមហាភ័យធំអញ្ចឹងចាំបាច់ណាអាបញ្ហាស្វាវិញនេះគឺវាជាដែលមុខព្រួយដែលទាញប្រទេសជាតិណាឲ្យបាត់ពីកាត់អំពីគេដូនតារបស់ខ្មែរទឹកដីរបស់ខ្មែរនឹងរលាយដោយសារគម្រោងស៊ីអិលវីនេះបាទអញ្ចឹងម្នាក់គឺថាតវ៉ាទាំងខ្ញុំទាំងគេបងប្អូនគ្រប់ទីកន្លែងបាទនៅលើពិភពលោកគឺថាទឹកដីក្រានក្រៃគឺតែងតែបញ្ចេញមតិជារៀងរាល់ថ្ងៃនឹងបង្ហាញនៅគោលចម្បងច្បាស់លាស់ថាមិនគ្រប់គ្រងគម្រោងស៊ីអិលវីជាដាច់ខាតណាគឺទាមទាររដ្ឋាភិបាលដកខ្លួនចេញពីគម្រោងស៊ីអិលវីនេះជាតិឲ្យបានបាទបើមិនអញ្ចឹងទេប្រជាពលរដ្ឋនឹងតវ៉ានឹងតវ៉ារហូតបាទនឹងរហូតដល់មានការតតែរដ្ឋាភិបាលនឹងសុខចិត្តសុខកាយនឹងដែរព្រមដកខ្លួនចេញពីគម្រោង CLV បាទឥឡូវយើងបានឃើញហើយយើងបានឃើញថាពិតហើយបន្តមកដោយមានការបងប្អូនយើងគ្រប់ទីកន្លែងបានលះបង់នៅកាតព្វកិច្ចបំពេញទូនាទីចូលរួមបាតកម្មនឹងក៏យើងឃើញលទ្ធផលថាឃើញមានចាជាថ្ងៃខាងការពីលោកហ៊ុនសែននេះជាដើមថាកម្ពុជានឹងគឺបានគឺមានកម្រងជាលក្ខថានឹងគ្រប់នៅឆានតៈវិជ្ជាប្រវត្តិត្រូវតែដកកម្រង CLV នេះចេញពីតំបន់ត្រីតោនេះបាទអញ្ចឹងនេះជាការដែល
នេះជាការដែលយើងមើលឃើញថាវាជាអំណោយផលមួយដែលបងប្អូនយើងអ្នកដែលខំតស៊ូគ្រប់ទីកន្លែងអ្នកដែលខំនឹងបាតកម្មហ្នឹងគឺបានយើងបានទទួលផលបាទបានទទួលផលអញ្ចឹងយើងក៏សូមចូលរួមនិយាយអរនៅអ្វីដែលយើងធ្វើពីព្រោះយើងគ្មានអាវុធយើងគ្មានតែកំបិតបន្ថាវើអីទៅតបតនឹងរដ្ឋាភិបាលនេះគឺយើងគឺប្រើនៅអំណាចអហិង្សារបស់យើងណាគឺសិទ្ធិអហិង្សារបស់បាទគឺយើងសម្ដែងនៅទុកកង្វល់រួមគ្នាជាតិតែមួយបាទដើម្បីជាប្រយោជន៍ជាតិអញ្ចឹងយើងឃើញហើយលទ្ធផលគឺបានជោគជ័យមែនយើងបានជោគជ័យមែនហ្នឹងហើយអញ្ចឹងបងប្អូនត្រង់ចំណុចថាតើការជោគជ័យនេះវាដល់កម្រិតណាយើងអត់ដឹងទេថាតើការដែលលោកហ៊ុនសែនក៏ភ័យខ្លួនក៏ខ្លាចដែរការដែលប្រជាជនជាតែបាតកម្មហ្នឹងទៅអញ្ចឹងគាត់ចេញថ្លែងការអីមកនេះដើម្បីជាការលួងរំចិត្តយើងដោយដែរដោយលួចលាក់ដោយបញ្ឆោតយើងតែគម្រោងចិត្តគម្រោងគាត់អ្វីដែលគាត់ចងក្រងព្រមព្រៀងនៅដែរតំបន់ត្រីកោណរបស់នេះថាគេនឹងប្រព្រឹត្តធ្វើតែមិនមិនតទៅមុខទៀតក៏យើងអត់ដឹងអ្នកគាត់យើងប៉ុន្តែយ៉ាងហោចណាស់ក៏យើងបានឃើញសេចក្តីថ្លែងការណ៍ពីថ្លែងការណ៍ពីដែររដ្ឋអំណាចរបស់ហ៊ុនសែននេះបញ្ជាក់ថាដកខ្លួនចេញទន្ទឹមនឹងក៏យើងឃើញមានការផ្សាយចេញមានព័ត៌មានរបស់លោកហ៊ុនសែនហ្នឹងណាមានCP នោះហ្នឹងក៏កន្លែងទាំងអស់ហ្នឹងគឺគេព្រមព្រៀងតែមកថារដ្ឋាភិបាលដកខ្លួនចេញបាទនេះជាបាទនេះជាយើងចូលរួមទៅអស់នៅដែរអ្វីដែលយើងដែរខំលះបង់អញ្ចឹងយើងត្រូវតាមដានមើលប៉ុន្តែទន្ទឹមនឹងនេះក៏យើងអាចคลิกលឺដែរតមកនេះក៏យើងឃើញថាបន្ទាប់ពីដែរការតាមដានការដែលយើងសង្កេតមើលទៅនេះថាតើការដកខ្លួនចេញនេះពិតឬមិនពិតណាដូចអញ្ចឹងពិតមិនពិតគឺវាអាស្រ័យទៅលើទង្វើរបស់នឹងដឹកនាំបាទអញ្ចឹងយើងឃើញហើយបងប្អូនដែលស្ដាប់យើងឃើញថាមួយកលៈទៅយើងឃើញថាដែរបងប្អូនយើងក៏ត្រេកអរនឹងការដកខ្លួនចេញរបស់លោកហ៊ុនសែនក៏ប៉ុន្តែតែទឹមនឹងក៏យើងជឿជាក់លើគាត់ហើយបងប្អូនយើងក៏កាត់បន្ថយនឹងការបដកម្មការតស៊ូមតិដោយដល់យល់ស្របនឹងត្រេកអរនៅអ្វីដែលលោកហ៊ុនសែនដកខ្លួនចេញណាប៉ុន្តែការដកខ្លួនចេញមិនបានប្រហែលថ្ងៃផងយើងឃើញមានការមានសារចេញបន្ថែមបន្ថយដល់ចូលរួមពី CLV បែរខ្លាចទៅជាមាន CLMV អីជាដើមបាទអញ្ចឹងដល់តែមាន CLMV អញ្ចឹងយើងឆ្ងល់តែដល់ថា CLV យើងចូលរួមតែតំបន់អភិវឌ្ឍ3ត្រីកោណនោះទេមានខ្មែរមានកម្ពុជាមានឡាវមានវៀតណាមតែឥឡូវយើងមានចូលរួមតែមួយទៀតតបជាប់ដល់អភិវឌ្ឍណាទៅដល់មានកម្ពុជាមានខ្មែរមានឡាវមានភូមាមានវៀតណាមបាទនេះជាចំណុចមួយទៀតដែលយើងមើលឃើញនៅអ្វីដែលយើងចាត់ទុកថាចំណុចដែលបានចេញលេចធ្លោជាថ្មីនេះគឺបញ្ជាក់ថារដ្ឋាភិបាលគឺគាត់អត់បានដែលគាត់អត់បានគ្រប់នៅពាក្យឆន្ទៈថាគាត់ដកខ្លួនចេញពីគម្រោងសៀលវិញទេនេះជាការបោកប្រាស់របស់គាត់ចំពោះប្រជារដ្ឋយើងដែលដើម្បីគាត់បញ្ឆោតយើងកុំឲ្យយើងនឹងចេញមកតវ៉ាតទៅទៀតណាក៏ហើយឥឡូវនេះគាត់ប្រើស្នៀតទៅបោកយើងបោកបងប្អូនយើងទៅដែលចូលរួមណាមិនធ្វើតែ3ប្រទេសឡើងដល់ទៅទី4បាទតែដល់មាន CLMV ណានេះ4ប្រទេសមានថាខ្មែរឡាវភូមានិងវៀតណាមហើយបន្តប្រទេសនេះក៏យើងឃើញមានលក្ខណៈដែលទូលំទូលាយទៀតនោះគឺថាមានចងក្រងចូលនៅតំបន់អាស៊ីទាំងមូលតែម្ដងដែលមានអសរ S បាទអា S នេះយើងតំណាងឲ្យជាពហុវចនៈគឺតំណាងឲ្យសាខាប្រទេសនានាដែលចូលរួមនឹងសហនឹងដែលតបជាប់នៅវិស័យសេដ្ឋកិច្ចនឹងដែរអញ្ចឹងមានដែលមាននៅក្នុងនឹងគឺថាមានឡាវមានដែលថៃមានឥណ្ឌូនេស៊ីមានមានម៉ាឡេអីជាដើមបងប្អូនអញ្ចឹងនេះជា
រឿងរ៉ាវដែលតបជាប់ជាច្រើនដែលក្នុងគោលដៅដែលយើងមើលឃើញថាវាជាមហាដែលវាជាមហាវាមហាគ្រោះថ្នាក់ដល់ប្រជាជាតិយើងដោយសារអីដោយសារតែនេះជាគោលនេះជាគម្រោងមិនមែនជាគម្រោងរបស់ថ្នាក់ដឹកនាំដើម្បីកសាងអភិវឌ្ឍប្រទេសជាតិទេគឺជាគឺថ្នាក់ដឹកនាំយើងត្រូវបាននៅក្រោមបង្គាប់គេមានចិននិងយួនជាដើមក្នុងគោលដៅដើម្បីបំរើនៅមហិច្ឆតាវិទ្យានិយមរបស់ចិនហើយនឹងវានឹងដែលនឹងនៅគោលដៅនៃកានៃគម្រោងនៃគេហៅថាកុំមុនីឥណ្ឌូចិនដែលដឹកនាំដោយវៀតណាមដែលអ្នកទាំងពីរមានចិននិងយួននេះកំពុងតែបញ្ជាកូនជឹងដែលមានលោកហ៊ុនសែននឹងឯងដែលគាត់ត្រូវតែធ្វើអ្វីគ្រប់យ៉ាងទាំងអស់ជូនដល់មេបកទាំងពីរហ្នឹងគឺមានចិននិងយួនតែម្ដងបាទអញ្ចឹងលោកបន្លាយតើលោកយល់យ៉ាងណាឯងនៅចំណុចដែលនេះដែលខ្ញុំនិយាយនេះចំពោះលើកអំពីគម្រោងការដកខ្លួននេះតើលោកអាចមានអីអីផ្លែកដើម្បីក្នុងចំណុចនេះតើលោកអាចមានអីដែលជួយបំភ្លឺដល់បងប្អូនយើងទេបាទសូមអញ្ជើញលោកម្លាយបាទសូមអរគុណលោកញ៉ាំភៀបបាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តទេសកជនមុននឹងឆ្លើយចូលរួមទៅនឹងអ្វីដែលលោកកែមភឿបានសួរខ្ញុំសូមអនុញ្ញាតស្វាគមន៍ប្រិយមិត្តយើងបន្តិចសិនបងភឿបាទសូមស្វាគមន៍ឌីផៅឈ្មោះឌីផៅចឹងអង់គ្លេសខ្ញុំសូមចេះមើលទេហើយសូរិយាខ្មែរហើយហេបខ្មែរហប់ខ្មែរហប់គាត់សេថាតកូលហ៊ុនជាតកូលក្បត់ជាតិឥឡូវខ្មែរមើលរដ្ឋធម្មនុញ្ញខ្មែរទៅដឹងហើយនៅមេត្រាបាទគាត់សេមេត្រាច្រើនតាំងពី3មេត្រា8មេត្រា33រហូតដល់77មក128ណាគាត់សេច្រើនប្រហែលបងប្អូនអាចចូលមើលតាមខមមិនបានបាទជម្រាបសួរភួងថងភួងធួងខ្ញុំមិនសូវជានេះដែរបាទតឹមកុសលបាទជម្រាបសួរពុកម៉ែបងប្អូនយើងបាទពាក់ព័ន្ធនឹងបញ្ហាគម្រោង CLV នេះយើងឃើញថានៅតាមបណ្ដាញសង្គម Facebook ជាពិសេសតាមគេហទំព័រនៅក្រៅប្រទេសភាគច្រើនគឺយើងតែងតែលើកឡើងមកធ្វើជាប្រធានបទដើម្បីរំលឹកឬក៏គេហៅភាសាមួយសាមញ្ញគេថារំញោចស្មារតីបងប្អូនយើងទូទាំងប្រទេសកម្ពុជាក៏ដូចជាទូទាំងពិភពលោកឲ្យនៅតែចងចាំនៅអ្វីដែលជាការធ្វើឡើងរបស់របបក្រុងភ្នំពេញក្នុងចេតនាផ្ដាល់ខេត្តរបស់ខ្មែរទាំង4ហ្នឹងទៅឲ្យបរទេសឆ្លៀនពៀនគ្រប់គ្រងហើយខ្ញុំសូមនិយាយថាយួនគឺជាបរទេសក្បែរខាងយើងជាបរទេសឆ្លៀនពៀនព្រោះយួនពុកម៉ែបងប្អូនហើយមានមហិច្ឆតាឆ្លៀនពៀនទឹកដីខ្មែរយើងតាំងពីយូរមកហើយរហូតដល់បច្ចុប្បន្នយួនបានព្យាយាមបញ្ចូលមន្ត្រីរបស់យួនឲ្យមកធ្វើការនៅក្នុងប្រទេសកម្ពុជាហើយគូសប្លង់ឬក៏ចង្អុលបង្ហាញឲ្យរបបត្រកូលហ៊ុននឹងដើរតាមបាទអញ្ចឹងទីមួយខ្ញុំចង់និយាយពីឥទ្ធិពលនៃការចូលរួមធ្វើបាតកម្មរបស់ពុកម៉ែបងប្អូនមហាគ្រួសារខ្មែរនៅខាងក្រៅប្រទេសរយៈកាលកន្លងមកនេះយើងឃើញថាកម្លាំងបាតកម្មនេះវាស្ដែងឲ្យចេញពិតប្រាកដថាវាមានឥទ្ធិពលទ
ៅលើរបបលោកហ៊ុនសែនពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនមិនរួមគ្នាចេញមកធ្វើបាតកម្មប្រឆាំងនឹងគម្រោង CLV នេះទេហើយយើងនៅស្ងប់ស្ងៀមអាគម្រោងនេះវានឹងទៅដោយរលូនហើយមកដល់ម៉ោងនេះពេលដែលគេចាប់ផ្ដើមប្រកាសជាសាធារណៈឲ្យមហាគ្រូសាខ្មែរយើងដឹងនឹងរហូតមកដល់ម៉ោងនេះប្រហែលជាយួនអាចនាំនេះសម្រុកចូលមកខេត្តទាំង4នោះច្រើនជាងមុនហើយលើសលប់ជាងមុនដែលយើងមិនអាចស្មានដល់ប៉ុន្តែការចូលរួមធ្វើបាតកម្មរបស់ពុកម៉ែបងប្អូនបានទប់ស្កាត់មួយចំហៀនធំបើទោះបីជាការប្រកាសថាដកខ្លួនពីរបបលោកហ៊ុនសែនជាពិសេសលោកហ៊ុនសែនថាបានដកខ្លួនពី CLV នឹងគ្រាន់ជាការប្រកាសឲ្យតែរួចពីមាត់ក៏ដោយក៏ប៉ុន្តែទោះជាយ៉ាងណាក៏របបលោកហ៊ុនសែននៅញញើតកម្លាំងរបស់ប្រជាពលរដ្ឋដែលកំពុងតែផុសផុលដែរអញ្ចឹងវាធ្វើឲ្យស្ទះមកបន្តិចដែរខ្ញុំចង់បញ្ជាក់ថាការបង្កើតឲ្យមានច្បាប់ណាពាក់ព័ន្ធនឹង CLV នេះគម្រោងអភិវឌ្ឍត្រីកោន CLV នេះគឺយើងឃើញហើយប្រមាណប្រហែលជាមួយខែឯមុនហ្នឹងផេករបស់លោកហ៊ុនសែនផ្ទាល់បានបង្ហោះនៅវិទ្យារចនាសម្ព័ន្ធឬក៏គណៈកម្មការដើម្បីបង្កើតតំបន់អភិវឌ្ឍ CLV ហ្នឹងយើងឃើញផេកលោកហ៊ុនសែនពុកម៉ែបងប្អូនអាចជើញទៅមើលនៅក្នុងផេកលោកហ៊ុនសែនប្រហែលជាលោកហ៊ុនសែនមិនទាន់លុបទេមានផុសហើយមានការចូលរួមពីរដ្ឋសភាមានការអនុម័តពីរដ្ឋសភារៀតបាទរដ្ឋសភារៀតអញ្ចឹងស្រាប់តែដល់ពេលដែលប្រជាពលរដ្ឋខ្មែរធ្វើបាតកម្មខ្លាំងឲ្យហ៊ុនសែនចាប់ផ្ដើមព្រួយបារម្ភលោកហ៊ុនសែនចាប់ផ្ដើមខ្លាចនេះហ៊ុនសែនប្រកាសខ្លួនឯងថាខ្លួនឯងនឹងដកគម្រោង CLV ចាប់ពីថ្ងៃទី20ឯណាទៅដោយពុកម៉ែបងប្អូនបានទទួលព័ត៌មានបានណាតាមបណ្ដាញសង្គម Facebook ប៉ុន្តែប្រកាសចេញតពីមាត់ហ៊ុនសែនទេយើងអត់មានឃើញការប្រកាសដកខ្លួននឹងបានទៅឆ្លងកាត់សភារបស់ប្រទេសយើងគឺមានសភាជាអ្នកអនុម័តគ្រប់សពបែបយ៉ាងហើយបានទៅព្រឹទ្ធសភាអីចឹងទៅតាមលំដាប់លំដោយចឹងទៅប៉ុន្តែនេះការដកកាលដែលយើងធ្វើកាលដែលយើងចូលរួមគឺមានសភាមានគណៈកម្មការនៅក្នុងរដ្ឋសភាអីចូលរួមអនុម័តអីទទួលស្គាល់ហើយដូចអ្វីដែលលោកហ៊ុនសែនបានផុសចឹងប៉ុន្តែដល់ពេលហ៊ុនសែនផុសថាដកខ្លួនចេញវិញប៉ុន្តែអត់ឃើញមានឆ្លងសភាទេអញ្ចឹងមានន័យថាយ៉ាងម៉េចមានន័យថាហ៊ុនសែនក៏ធ្វើលេងសើចគាត់អត់ទុកប្រជាពលរដ្ឋខ្មែរនឹងជាម្ចាស់អំណាចជាម្ចាស់ប្រទេសទេគាត់គិតថាប្រទេសកម្ពុជានឹងគឺមានតែពូជពងវងតកូលគាត់ទេជាអ្នកគ្រប់គ្រងហើយគាត់ចង់ធ្វើអីក៏បានដែរអញ្ចឹងគាត់បោកទៀតហើយបងបលៃយើងគាត់បោកពលរដ្ឋខ្មែរបើយើងគិតពីនីតិវិធីច្បាប់គឺហ៊ុនសែនបោកស្រស់ស្រស់ហើយបងបាទព្រោះកិច្ចការងារអាចចូលរួមនៅក្នុងគម្រោងអភិវឌ្ឍតំបន់ត្រីកោន CLV នេះមិនមែនជារឿងលេងសើចទេវាគឺជារឿងមួយដែលយើងត្រូវគិតឲ្យច្បាស់លាស់ហើយគឺយើងមានច្បាប់មានការចុះហត្ថលេខាពីភាគីទាំង3នឹងយួនហើយនឹងលាវហើយនឹងកម្ពុជានឹងអញ្ចឹងបើយើងចង់ដកវិញតោះឲ្យយើងប្រជុំសភាដើម្បីអនុម័តថាយើងដកហើយយើងស្នើសុំឲ្យមានភាគីពាក់ព័ន្ធនឹងយល់ព្រមចុះហត្ថលេខាអីទទួលស្គាល់ទាំងអស់គ្នាអាហ្នឹងយកមកបង្ហាញប្រជាពលរដ្ឋខ្មែរបានវាជាគេថាលក្ខណៈមួយត្រឹមត្រូវស្របទៅតាមនីតិវិធីដែលយើងធ្វើណាប៉ុ
ន្តែនេះគាត់ប្រកាសឈប់តែមាត់គាត់ហើយអឺដូចជាមិនឃើញលិខិតអីគតិយុត្តអីពាក់ព័ន្ធនឹងអាការសម្រេចចិត្តរបស់សភារបស់ភាគីពាក់ព័ន្ធផងអញ្ចឹងមានន័យថាហ៊ុនសែនបោកព្រោះតាខ្ញុំគិតថាហ៊ុនសែនបោកហ្នឹងហើយពុកម៉ែបងប្អូនអាចយកសម្ដីខ្ញុំទៅគិតបើជួនកាលខ្ញុំអាចនិយាយទៅវាមិនស្របទៅតាមគេថាបទដ្ឋានគតិយុត្តអីមែនប៉ុន្តែពុកម៉ែបងប្អូនអាចអញ្ជើញយកទៅស្ដាប់ពិចារណាមើលថាតើខ្ញុំនិយាយហ្នឹងវាសមហេតុសមផលបានប្រមាណភាគរយណាហើយយើងយកមកគិតថាតើហ៊ុនសែនបោកឬមួយក៏ហ៊ុនសែនមិនបោកបាទត្រង់ចំណុចនេះបានខ្ញុំសុំលើកថាខ្ញុំសុំឲ្យលើកទឹកចិត្តហើយនឹងសុំចូលរួមជាមួយនឹងយុវជនខ្មែរទូទាំងពិភពលោកហើយនឹងសុំចូលរួមជាមួយនឹងពុកម៉ែបងប្អូនមហាគ្រួសារខ្មែរទាំងអស់ណាសុំឲ្យលើកទឹកចិត្តឲ្យបន្តធ្វើសកម្មភាពដែលយើងទទួលបានជោគជ័យកន្លងមកហ្នឹងណាអាចបង្អាក់ហ៊ុនសែនបានមួយកម្រិតហ្នឹងណាគឺបន្តសកម្មភាពបន្តទៀតណាព្រោះវាហុចផលផ្លែផ្កាឲ្យយើងឃើញថាហ៊ុនសែនខ្លាចខ្លាចកម្លាំងមហាជនណាអញ្ចឹងគោលដៅរបស់យើងយើងទី1ដោយសារគម្រោង CLV នេះយើងឃើញថាវាប្រឈមមុខជាក់ស្ដែងហើយវាស្ថិតនៅចិត្តបង្កើនៃហានិភ័យរបស់ប្រទេសកម្ពុជាទាំង4ខេត្តហ្នឹងអញ្ចឹងយើងគោលដៅរបស់យើងគឺយើងបាញ់ស្រួយទៅរកអាគម្រោង CLV ហ្នឹងមកប៉ុន្តែគោលដៅធំរបស់យើងមិនមែនឈ្មោះរោគតា CLV ទេគឺយើងចង់ឲ្យប្រទេសកម្ពុជាទាំងមូលនឹងមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដចង់ឲ្យប្រជាពលរដ្ឋខ្មែរនឹងទទួលបានសិទ្ធិសេរីភាពមានសិទ្ធិក្នុងការបញ្ចេញមតិមានសិទ្ធិក្នុងការចង់ទៅមើលព្រំដែនជួយការពារព្រំដែនអីនោះគឺមានសិទ្ធិគ្រប់គ្រាន់ហើយចង់ឲ្យប្រជាពលរដ្ឋខ្មែរនឹងក្លាយទៅជាម្ចាស់ប្រទេសពិតប្រាកដកាលណាតែយើងអាចផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការនេះបានហើយយើងជ្រើសរើសមេដឹកនាំល្អមកដឹកនាំប្រទេសខ្ញុំជឿថាច្បាស់ជាមេដឹកនាំដែលល្អដឹកនាំប្រទេសហ្នឹងគេមានផែនការយុទ្ធសាស្ត្រគេមានទស្សនៈវិស័យអីហ្នឹងទៅបង្រៀនឬក៏ទៅប្រាប់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋហ្នឹងស្គាល់ពីសិទ្ធិរបស់ខ្លួនហើយឲ្យប្រជាពលរដ្ឋហ្នឹងចេះស្រឡាញ់ចេះការពារទឹកដីរបស់ខ្លួនអាហ្នឹងបានប្រទេសជាតិយើងណាគង់វងហើយអាចរីកចម្រើនឋិតថេរជាអមតៈបានប្រទេសមួយបើសិនជាប្រជាពលរដ្ឋម្នាក់ណាក៏ខ្វល់តែពីរឿងកាពះណាខ្វល់តែពីរឿងសងលុយធនាគារហើយអត់បានយកអារម្មណ៍មកគិតពីបញ្ហាប្រទេសជាតិចង់ជួយប្រទេសជាតិចង់ការពារប្រទេសជាតិណាគឺគ្រោះថ្នាក់ធំណាស់បងប្អូនគ្រោះថ្នាក់វាតម្រូវឲ្យយើងមានមេដឹកនាំល្អដែលចេះជួយចង្អុលបង្ហាញប្រជាពលរដ្ឋឲ្យចេះគ្រប់គ្រងចេះលើកទឹកចិត្តប្រជាពលរដ្ឋប្រទេសគេផ្សេងមិនថាប្រទេសណាទេបើយើងនិយាយស្របទៅសូម្បីតែប្រទេសកុម្មុយនីសមួយចំនួនក៏ដោយបើប្រជាពលរដ្ឋគេចេះនិយាយពីរឿងទឹកដីប្រជាពលរដ្ឋគេចេះស្រឡាញ់ជាតិចេះជាជាតិណាគឺគេព្យាយាមលើកទឹកចិត្តបងប្អូនគេព្យាយាមលើកទឹកចិត្តតែវាខុសពីប្រទេសខ្មែរយើងមានមេដឹកនាំចោលមួយទៀតអ្នកដែលស្រឡាញ់ជាតិអ្នកដែលនិយាយពីជាតិណារោគវិធីសាស្ត្រចាប់ដាក់គុកចោតសារក្បត់ជាតិណាអញ្ចឹងយើងមិនអាចនៅស្ងៀមហើយទុកឲ្យតកូលនេះដឹកនាំប្រទេសយើងបន្តទៀតទេណាព្រោះយើងត្រូវការឲ្យប្រទេសជាតិយើងនឹងមានមុខមានមាត់ភាសាខ្មែរតាមភាសាបនទាននេះណា
មានសេរីសួស្តីដែរណាពុកម៉ែបងប្អូនណាបាទអញ្ចឹងយើងទាំងអស់គ្នាដូចខ្ញុំថាអញ្ចឹងនៅប្រទេសកម្ពុជាបើយើងពីបើយើងនិយាយពីអ្នកស្រឡាញ់ជាតិខ្ញុំអត់និយាយពីប្រជាពលរដ្ឋខ្ញុំនិយាយពីរឿងអ្នកដែលហាមាត់ថាស្រឡាញ់ជាតិបើយើងច្រើនណាច្រើនណាបងប្អូនច្រើនមែនទេណាបើយើងគិតមើលបើគណៈបកនយោបាយរាប់ផ្លិចអាគណៈបកនយោបាយមួយណាក៏ស្រឡាញ់ជាតិដែរណាឃើញទេហើយនៅមានអាអង្គការអីកៅរដ្ឋាភិបាលដូចជាអាអង្គការស្អីអាមកអាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមក23ដុល្លារឆ្នាំ1991ហ្នឹងក៏ស្រឡាញ់ជាតិដែរណាហើយមានបណ្ឌិតអីជាច្រើនក៏ស្រឡាញ់ជាតិដែរប៉ុន្តែយើងមានគោលដៅតែមួយស្រឡាញ់ជាតិដូចគ្នាប៉ុន្តែយើងមិនអាចធ្វើការជាមួយគ្នាបានណាយើងមិនអាចធ្វើការជាមួយគ្នាបានអញ្ចឹងអាពួកអ្នកស្រឡាញ់ជាតិវានៅកដិបកដប់ច្រើនកន្លែងវិញណាជាងយើងមិនអាចទៅយកឈ្នះគណៈបកប្រជាជនបានទេនឹងដោយសារស្អីដោយសារខ្ញុំធ្លាប់និយាយលេងជាមួយមិត្តភ័ក្តិខ្ញុំថាឲ្យមកចូលគ្នាមិនបានបើបើមកចូលតែមួយតំណែងប្រធានវាមានតែមួយហ្នឹងហើយដល់ពេលមកគ្នាច្រើនចង់បានប្រធានទាំងអស់គ្នាមកចូលគ្នាមិនបានអញ្ចឹងហើយខ្ញុំក៏ខ្លាំងត្រង់ចំណុចនេះខ្ញុំចង់លើកថាបើសិនឪពុកម៉ែបងប្អូនស្រឡាញ់ជាតិណាឪពុកម៉ែបងប្អូនតោះបើកចិត្តបើកបេះដូងឲ្យតលាយបន្តិចរឿងបុគ្គលយើងអាចទុកមកកដប់ចោលឬមួយក៏យើងអាចឆ្លោះគ្នាតែបុគ្គលបានប៉ុន្តែពាក់ព័ន្ធនឹងបញ្ហាជាតិយើងអាចមកនិយាយគ្នាណាគិតគូរឿងជាតិជាងហ្នឹងបានយើងអាចឈ្នះហ៊ុនសែនបានតែបើយើងយកមកលីឡំគ្នាអញ្ចឹងខ្ញុំថាបើខ្ញុំវិញបើអង្គុយទៅចូលរួមជាមួយនឹងអ្នកប្រជាធិបតេយ្យគណៈបកប្រឆាំងហើយរវល់តែអញ្ចឹងទាំងអស់គ្នាបងប្អូនបងប្អូនណាខ្ញុំងាប់មកតទៀតហើយដល់កូនខ្ញុំចាស់បាក់ថ្មីអស់នេះមិនទាន់ឆ្នាំសែនមកបាទខ្ញុំសូមចូលរួមប្រឹងទៅបាទសូមអរគុណអរគុណបាទទៅបងមកដល់លោកស្តាតបាទលោកស្តាតតើលោកធ្វើយ៉ាងម៉េចដែរចំពោះតែបញ្ហាដែលយើងគិតបញ្ហាដែលលោកហ៊ុនសែនលើកឡើងកុហកបោកប្រាស់ពីបរដ្ឋនេះដែលគ្រាន់តែការដែលដកខ្លួនចេញពីក្រុងសិលាវីជាការបោកប្រាស់ទេអញ្ចឹងលោកមានសំណាក់លោកក៏សំណពោឯណាដើម្បីជួយរំលឹកបងប្អូនខ្មែរយើងនឹងថាឲ្យគាត់នឹងដែលមានសកម្មភាពនៃរឿងមមឡើងវិញដើម្បីងើបតបាដល់ជាប្រយោជន៍ជាតិបាទកុំឲ្យលងនឹងការបោកប្រាស់របស់ដែលលោកហ៊ុនសែននេះបាទសូមអញ្ជើញបើបើសលេងស្ដាប់អត់ឮបាទសូមអរគុណសូមអភ័យទោសផងដែរមិញមានបញ្ហាបច្ចេកទេសប្រហែលជាគេបាត់របស់ខ្ញុំគេប្លុករបស់ខ្ញុំគឺរបបនេតិឆាននេះគឺរបបផ្ដាច់ការរបបបន្តពូជនេះបានតាមចេះតែតាមគេហៅថាបិទឬគឺបណ្ដាញព័ត៌មានឯករាជ្យឬក៏យើងហ៊ាននិយាយរិះគន់គេតែតែបិទរបស់យើងចោលមិនមែនបិទលើកទី1ទេបិទច្រើនដងហើយប៉ុន្តែគាត់កាលពីមុនបិទមួយផ្លែតបាទថាពីនាទីអីបើកបានឥឡូវយូរបានបើកបានហើយខ្ញុំសូមបញ្ជាក់ថាការដែលបិទរបស់ខ្ញុំនេះគឺមិនអាចហ៊ុនសែនមិនអាចហ៊ុនម៉ាណែតមិនអាចបំបិទមាត់ប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកបាននេះទោះបីបិទខ្ញុំម្នាក់ឯងឬក៏បិទអ្នកសេដតៃទៀតក៏មិនខ្មែរកូនខ្មែរនៅតែងើបចូលអញ្ចឹងហើយខ្ញុំសូមបញ្ជាក់ទៀតអ្វីដែលលោកបានសួរខ្ញុំថាតើគិតយ៉ាងម៉េចដែរបញ្ហាហ៊ុនសែនកំពុងតែបោកប្រាស់ឬក៏ហ៊ុនម៉ាណែតរបបទីនេះកំពុងតែធ្វើពិធីក្លែងក្លាយដើម្បីគេហៅថាធ្វើរឿងមួយដែលបីឲ្យប្រជាពលរដ្ឋកប់ចាប់អារម្មណ៍រឿង COV រឿងដកខ្លួនចេញពី COV ឬក៏
កាត់ទឹកដីឲ្យយួនទាំង4ខេត្តនេះអាចំពោះអមែងខ្ញុំបាននិយាយត្រឹមអក្រសួងអប់រំនឹងគេមិនឲ្យយុវជនយើងធ្វើនយោបាយចំពោះនៅលើបណ្ដាសង្គមនៅលើបណ្ដាប្រទេសក្នុងប្រទេសយើងសប្ដាហ៍នេះដោយសារតែការធ្វើនយោបាយប្រជាពលរដ្ឋយើងធ្វើនយោបាយគឺដឹងរឿងពីប្រទេសជាតិដឹងរឿងពីនយោបាយរបស់យូនគ្រប់គ្រងប្រទេសរបស់យើងហើយនយោបាយជាសតគឺជាអាយុជីវិតនៃប្រទេសយើងអញ្ចឹងគេបិទនយោបាយដើម្បីកុំឲ្យប្រជាពលរដ្ឋយើងធ្វើនយោបាយអញ្ចឹងយើងឃើញហើយរបបហ៊ុនម៉ាណែតសប្ដាហ៍ថ្ងៃអ្នកណាប្រជាពលរដ្ឋខ្មែរណាយុវជនខ្មែរណាហ៊ាននិយាយគឺត្រូវតែជាប់គុកត្រូវតែគេវាធ្វើបាបគេគឺគេចាប់តែដាក់គុកគ្មានថ្ងៃចេញអីចឹងទៅហើយអ្នកណាហើយក្រុមណាហើយហ៊ានគេហៅថាត្រពងរបស់គេហើយត្រមត្រគេគឺមានលៀបសក្ការៈមានបនស័កមានអំណាចគេផ្ដាល់យ៉ាងតែគេហៅថាមើលទៅពោផលមើលទៅគូឲ្យកោតខ្លាចពូពូអំណាចរបស់គេខ្លាំងពីព្រោះការដែលគេធ្វើអញ្ចឹងគឺយួនធ្វើអញ្ចឹងគឺដើម្បីឲ្យខ្មែរយើងបានអ្នកដែលមកវេជាមួយអំណាចមកវេជាមួយនឹងបនស័កគឺនៅពេលនោះហើយគេលើកបន្ទាប់តែមួយផ្លែតនៅពេលដែលគេយកទឹកដីបានគឺអ្នកនោះសំបីតែធ្វើមេឃុំធ្វើមេភូមិក៏គេមិនឲ្យធ្វើផងឲ្យខ្មែរយើងបជាឲ្យច្បាស់អញ្ចឹងបញ្ញវន្តទាំងអស់នឹងមហាជនខ្មែរនិងយុវជនខ្មែរទាំងអស់កុំយល់ច្រឡំជាមួយនឹងរបបកុម្មុយនីសជាមួយនឹងសក្តយូនជាមួយនឹងអ្នកដែលចង់លេបទឹកដីយើងនេះគឺជាចោលប្រវត្តិសាស្ត្ររបស់ខ្មែរមិនមែនទៅតែលួចទេគម្រោងរបស់គេគេលួចគេមិនមែនលួចតែមួយថ្ងៃទេនយោបាយលួចតែមួយថ្ងៃគេមានធ្វើនយោបាយទីកៅផ្លត់ធ្វើនយោបាយគឺគេចិញ្ចឹមចិត្តរាប់ពាន់ឆ្នាំគាត់យកទឹកដីចាមរយៈពេលជាង1000ឆ្នាំបានយកបានហើយយកបានទៀតសតក៏យូនមិនមែនយកខ្លួនឯងទេគឺយូនដៃប្រើដៃចិនអ្នកយកចិនចឹងចាមចេញសង្គ្រាមបាត់ទឹកដីគឺដោយសារចិនមិនមែនយូនមិនអាចយកវាយចាមបានទេគឺសង្គ្រាមរវាងចាមនិងចិនគឺសង្គ្រាមដណ្ដើមកោះសពថ្ងៃឯងគឺចិនថាកោះរបស់គេប៉ុន្តែទឹកដីនេះកោះទាំងនេះគឺជាកោះរបស់ចាមទេកោះរបស់ប្រទេសចាមហើយអ្វីដែលទៀតសោតសូមឲ្យយុវជនទាំងអស់មេត្តាភ្ញាក់ឡើងភ្ញាក់ខ្លួនដឹងថាតើសប្ដាហ៍ថ្ងៃនេះនៅក្នុងប្រទេសយួនគេបំបែកចាមជនជាតិចាមគេបំបែកជាប៉ុន្មានក្រុមគេបំបែកជា4 5ក្រុមអញ្ចឹងសប្ដាហ៍ថ្ងៃនេះនៅ3ក្រុមអញ្ចឹងគេឲ្យកាន់សាសនាខុសគ្នាជំនឿខុសគ្នាជំនឿសាសនានេះគេឲ្យមិនឲ្យត្រូវគ្នានេះចាំសាសនាដែលគ្រប់គ្រងនៅក្នុងចាក់ជនជាតិចាមគ្រប់គ្រងបានគេហៅថាជនជាតិចាមនៅក្នុងប្រទេសយួនសម្ងៃគឺអ្នកកាន់សាសនាឥស្លាមហើយឥណ្ឌូហើយនឹងសាសនាដើមសាសនាខ្ញុំមិនបាច់និយាយទេព្រមមិនសាសនាអញ្ចឹងសាសនាទាំងនោះគេមិនឲ្យទៅគ្នានេះចាក់ចាមទាំងអស់ដែលនៅក្នុងប្រទេសយួននៅទឹកដីកំណើតរបស់ខ្លួនខ្លាយជាប្រទេសយួនគេមិនឲ្យទៅគ្នានេះហើយគេឲ្យពីរត្រូវគ្នាដូចគេមកបាយគេអយុធសាស្ត្រដដែលដដែលគេមកបាយឆ្លៃប៉ុន្តែខ្មែរយើងអត់ចាប់អារម្មណ៍អញ្ចឹងគេឲ្យចាមជឿជាតិចាមនៅក្នុងប្រទេសហ្នឹងនៅក្នុងប្រទេសខ្លួនឯងចាប់ថ្ងៃគេឲ្យទៅប្រទេសយួនហ្នឹងឲ្យពីរក្រុមត្រូវគ្នាអញ្ចឹងមកក្រុមនេះអត់ត្រូវគ្នានេះអញ្ចឹងចិត្តជ្រុះគ្នាឯងអញ្ចឹងទៅអញ្ចឹងមិនអាចតាមគីគ្នាបានទីនេះជាវិធីសាស្ត្ររបស់យួនដែលគ្រប់គ្រងដែលបញ្ជាឲ្យហ៊ុនម៉ាណែតហ៊ុនសែនត្រូវតែធ្វើអញ្ចឹងដើម្បីឲ្យខ្មែរយើងបបាក់នៅជំនឿ
សាសនាជំនឿសាសនានេះជាជំនឿរបស់មនុស្សលោកទាំងអស់កើតមកក្នុងលោកកាលណាអត់គោរពសាសនាអត់ជឿសាសនាគឺដូចហ៊ុនសែននេះគេហ៊ុនសែនមិនដែលគោរពសាសនាមិនដែលជឿសាសនានេះគាត់អត់មានជំនឿសាសនានេះមនុស្សដែលអត់មានជំនឿសាសនាហ៊ានធ្វើអ្វីក៏ហ៊ានធ្វើដែរសម្រាប់មនុស្សក៏ហ៊ានធ្វើហ៊ានយកមនុស្សទៅសម្រាប់ក្រៅប្រព័ន្ធច្បាប់ក៏ហ៊ានធ្វើហ៊ានធ្វើដើម្បីអំណាចរបស់ខ្លួនកាលណាមនុស្សដែលមានជំនឿសាសនាគឺមនុស្សនឹងកោតខ្លាចនឹងហ៊ានអត់ហ៊ានធ្វើបាបគេទេអត់ហ៊ានសម្លាប់គេទេសូម្បីតែសត្វចលែងក៏អត់ហ៊ានសម្លាប់ដែរដោយសារតែជឿលើផលបាបផលបុណ្យនេះហើយជាចំណុចមួយដែលអ្វីដែលយើងកំពុងតែដាក់ជឿនឲ្យប្រជាពលរដ្ឋខ្មែរឬឲ្យមហាជនខ្មែរកុំខ្លាចហ៊ុនសែនកុំខ្លាចរបបសត្វថ្ងៃហើយការដែលគេបង្វែរសត្វថ្ងៃបង្វែរលុបប្រកាសថាលុប CLV ហើយខ្ញុំថាគឺជាការបោកប្រាស់របស់ហ៊ុនសែនទេគឺហ៊ុនសែនដើម្បីការពារអំណាចរបស់ខ្លួនដែលបង្វែរស្ថានភាពនេះឲ្យប្រជាពលរដ្ឋខ្មែរក៏ចាប់អារម្មណ៍ឲ្យចាប់អារម្មណ៍សប្បាយចិត្តហើយនឹងគេប្រកាសតែមាត់ប៉ុន្តែគេធ្វើជាក់ស្ដែងហេតុអីបានខ្ញុំហ៊ានថាអញ្ចឹងហ៊ុនសែនបានចេញសារមួយប្រសិនបើយើងដកខ្លួនតើវៀតណាមព្រមដែរឬទេតើឡាវព្រមដែរឬទេនេះបញ្ជាក់ឲ្យឃើញថាខ្មែរយើងនៅក្រោមវៀតណាមនៅក្រោមការគ្រប់គ្រងរបស់វៀតណាមប្រទេសយើងផ្ទះយើងដីយើងហេតុអីបានយើងដកខ្លួនទៅបានក្នុងការអភិវឌ្ឍរួមគ្នាអានេះជាសិទ្ធិរបស់យើងទោះបីប្តឹងទៅដល់អង្គការសហជីពទៅដល់ទៅដល់ប្តឹងទៅដល់ណាក៏មិនអាចបង្ខំយើងបាននេះជារបៀបគេហៅថារបៀបនៅក្រោមអំណាចរបស់យួនចំណុចមួយទៀតគាត់ផ្សាយថាការដកខ្លួនឲ្យឱកាសដកមិនឲ្យវិនិយោគក្រុមហ៊ុនយួនមកវិនិយោគជាមួយនឹងខ្មែរគឺត្រូវបង់លុយឲ្យយួនរាប់ពាន់លានហើយយើងរកលុយទៅណាឯបានសូមបញ្ជាក់ឲ្យច្បាស់នេះជាច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងរដ្ឋាភិបាលមួយដែលហ៊ុនសែនបានសញ្ញាលួចសញ្ញាស្ងាត់ស្ងាត់មិនឲ្យគេដឹងមិនឲ្យធម្មនុញ្ញខ្មែរដឹងមិនឲ្យសភាខ្មែរដឹងហើយសញ្ញាតែឯងនេះហ៊ុនសែនធ្លាក់ពីអំណាចប្រយោជន៍ដល់ត្រីផ្សេងអាចបដិសេធមិនទទួលស្គាល់នេះជាការងារស្មើបំផុតប៉ុន្តែហេតុអីហ៊ុនសែនធ្វើអត់បានដោយសារតែហ៊ុនសែនឆ្លងអំណាចខ្លាចបាត់ដងអំណាចរបស់ខ្លួនខ្លាចបាត់ដងតួនាទីក្នុងគ្រួសាររបស់ខ្លួននេះហើយគឺជាការមួយដែលធ្វើឲ្យជាតិខ្មែរបាត់បង់មរណភាពខ្មែរអត់មានអ្នកណាហ៊ុនសែនអត់មានទឹកចិត្តការពារមរណភាពដែនដីមរណភាពទឹកដីនេះគឺបញ្ជាក់យ៉ាងច្បាស់ថាការធ្វើអំពើអាក្រក់របស់មនុស្សលោករបស់ហ៊ុនសែនរបស់ហ៊ុនម៉ាណែតនេះគង់តែចោះនរោទេបើសិននិយាយតាមផ្លូវធម៌និយាយតាមផ្លូវច្បាប់សង្គមគឺហ៊ុនសែនត្រូវតែជាប់ទោសគ្នាថ្ងៃចេញព្រោះទោសក្បត់ទៀតចំណុចមួយទៀតចំណុចដែលហ៊ុនសែនហ៊ុនម៉ាណែតដែលបញ្ចូលឈាមយួនស្រស់ស្រស់ហ៊ុនម៉ាណែតឡើងមកបញ្ចូលយួនជាង100,000នាក់ទៅ200,000នាក់នេះទោះបីហ៊ុនម៉ាណែតខំបញ្ចូលខំទទួលស្គាល់យ៉ាងណាក៏ដោយក៏ច្បាប់អន្តរជាតិនៅពេលដែលប្រទេសខ្មែរមានសន្តិភាពមានឯករាជ្យត្រឹមត្រូវមានក្រសួងអន្តរប្រវេសឯករាជ្យហើយនឹងតុលាការឯករាជ្យគឺយួនទាំងនោះត្រូវតែទៅប្រទេសវិញជាដរាបទោះបីនយោបាយរដ្ឋទទួលស្គាល់ក៏ដោយដោយសារតែអ្នកឯងមកតាមការឈ្លានពាននិងការគេហៅថានយោបាយរដ្ឋខុសច្បាប់ហើយគេមិនទទួលស្គាល់ជាមួយនឹងនយោបាយរដ្ឋត្រីខុសច្បាប់នោះទេហើយអ្វីដែលទៀតសោតយើងពិចារណាមើលតើយួនទាំងនោះមកនៅខ្មែរ
ដោយគេហៅថានៅដូចប្រជាពលរដ្ឋនៅដូចប្រជាជនគេធម្មតាឬក៏យ៉ាងម៉េចនេះយួននៅមិនមែនដូចប្រជាជនគេធម្មតាទេយួនកាលណាមកនៅគេចង់បានទឹកដីរបស់យើងគេចង់បានទ្រព្យសម្បត្តិរបស់យើងជាក់ស្ដែងនៅកន្សិលមួយថ្ងៃមួយនៅក្នុងស្កាច់ទឹកត្រែងមិនទាន់គេហៅថាការដំណើរការអភិវឌ្ឍរួមគ្នាផងយួនមកដដើមដីខ្មែរបរតខ្មែរកាន់កាប់បណ្ដើបណ្ដើនៅខេត្តស្ទឹងត្រែងហើយខ្ញុំមិនបាននិយាយអត់មានផ្ទាំងទេមានផ្ទាំងទៅបងប្អូនបើតាមមើលតាមព័ត៌មានប្រព័ន្ធអនឡាញឬក៏ Facebook ទៅឃើញហើយឃើញថាតើជនជាតិយួនមកដណ្ដើមដីខ្មែរហើយអាញាធរខ្មែរហ្នឹងកាន់ជើងយួនជើងជាតិដីរបស់យួនទៀតហេតុអីបានជាទឹកដីរបស់យើងប្រទេសរបស់យើងបែរជាយួនមានសិទ្ធិខ្លាំងជាងយើងខ្លាំងម្ល៉េះនេះបញ្ជាក់ឲ្យឃើញថាការដែលហ៊ុនសែនហ៊ុនម៉ាណែតកំពុងតែធ្វើនេះគឺលក់ប្រទេសខ្មែរទៅឲ្យយួនទាំងស្រុងតែម្ដងហើយអ្វីដែលយើងកំពុងតែបារម្ភចំពោះការដែលហ៊ុនម៉ាណែតបានមានប្រសាសន៍ថាការចង់ឲ្យមានគេហៅថាការរួបរួមគ្នាមួយរវាងអ្នកប្រឆាំងហើយនឹងជាមួយនឹងរដ្ឋាភិបាលរបស់លោកខ្ញុំសូមបញ្ជាក់អ្នកប្រឆាំងទាំងអស់សូមបីតែលោកប្រធានសំរងស៊ីលោកប្រធានស្ដីទីសំរងស៊ីហើយថ្នាក់ដឹកនាំនិងថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបកប្រឆាំងទាំងអស់គាត់ចង់តែរួបរួមគ្នាដើម្បីអភិវឌ្ឍប្រទេសកម្ពុជាឲ្យបានសន្តិភាពនិងឯករាជ្យត្រឹមត្រូវនិងបានយុត្តិធម៌និងបានការបញ្ចេញមតិមានគេថាសេរីភាពក្នុងការបញ្ចេញមតិនិងប្រជាពលរដ្ឋខ្មែរទទួលបានព័ត៌មានយ៉ាងជាក់ច្បាស់និងទទួលបានព័ត៌មានគេមិនក្លែងក្លាយមិនបន្លំប៉ុន្តែយើងសង្កេតឃើញថាអ្វីដែលបំផ្លាញសន្តិភាពនិងភាពសន្តិនិកគឺរបបអូវកូននោះទេចាប់ដើមឡើងហ៊ុនសែនបានបំផ្លាញនៅការសន្តិនៅភាពសន្តិនិករវាងលោកប្រធានសំរងស៊ីហើយនឹងលោកហ៊ុនសែនបានក្បត់ពាក្យសន្យាកាលាបង្ខំឲ្យគេធ្វើតាមខ្លួនបើសិនមកគេអត់ធ្វើតាមគឺអំណាចនៃទាហានប៉ូលីសនៅលើគាត់នឹងចាញ់បញ្ជាឲ្យចាប់ប៉ុន្តែអ្វីដែលសំខាន់នោះឃើញថាអ្នកដែលមានទឹកចិត្តស្នេហាជាតិអ្នកដែលមានការពារទឹកដីរបស់ខ្លួនគិតថាទឹកដីរបស់ខ្មែរជាទឹកដីយើងទាំងអស់គ្នាលោកប្រធានសំស៊ីអត់ប្រមអត់ប្រមនេះហើយធ្វើឲ្យហ៊ុនសែនខឹងច្រឡប់ចំបាសិទ្ធិបកគលអំណាចសិទ្ធិបកគលទ្រព្យសម្បត្តិឬក៏លុយកាក់ឬក៏ទិញតម្លៃណាក៏ដោយឲ្យតែប្រមប៉ុន្តែលោកប្រធាននិងអ្នកឆ្លាញ់ទឹកដីដូចជាពួកយើងដូចជាអ្នកសេទៀតអ្នកដែលឆ្លាញ់ទឹកដីសិទ្ធិរត់ចេញក្រៅប្រទេសបែកក្រុមគ្រួសារបែកប្រពន្ធកូនដើម្បីការពារជាតិរបស់យើងការពារទឹកដីរបស់យើងហើយអ្វីដែលយើងកំពុងតែមើលឃើញថាហ៊ុនម៉ាណែតនិយាយគឺនិយាយគេហៅថាចេះតែនិយាយទៅចេះតែបោកទៅចេះតែតាំងពីហ៊ុនម៉ាណែតឡើងមកកាន់ជានាយករដ្ឋមន្ត្រីខ្លាំងខ្លាយតើការពារអ្វីបានខ្លះហើយអភិវឌ្ឍអ្វីបានខ្លះនៅលើនៅក្នុងទឹកដីកម្ពុជាហើយគេហៅថាអ្វីដែលហ៊ុនម៉ាណែតហ៊ុនម៉ាណែតធ្វើបានតើសមត្ថផលអ្វីខ្លះដែលបង្ហាញថាហ៊ុនម៉ាណែតបានអភិវឌ្ឍគឺហ៊ុនម៉ាណែតឡើងមកគឺដើរបោកប្រាស់ប្រជាពលរដ្ឋខ្មែរគឺទៅប្រជុំនៅសហរដ្ឋអាមេរិកបានតាតេតមួយគេហៅថានៅតែសហអង្គការសហជាតិនោះគឺតេតមួយបាន4000មួយជាងហើយទីបំផុតប្រជាពលរដ្ឋខ្មែរនៅតែធ្វើចំណាក់ស្រុកនៅតែរត់ចេញពីប្រទេសដើម្បីរកការងារធ្វើដើម្បីទទួលបាននៅទទួលទាននិងទទួលគេហៅថាបានលុយសងអង្គការ
ជាស្ដេចអរគុណណាស់បាទអរគុណលោកសដាតដែលបានដែលអឺចេញទស្សនៈអំពីកបាយហើយបាទចំណុចនេះគឺយើងឃើញហើយលោកបានលើកឡើងការដែលបោកប្រាស់តាក់មួយអីណាមកមកចូលរួមដើម្បីមកដាក់ទុននៅកម្ពុជាហើយលោកសដាលើកឡើងនេះគឺពិតណាស់គឺថាយើងឈឺចាប់មែនតើកុហកបោកប្រាស់ប្រជាជនគឺថាវាហួសហេតុពេកហើយហ្នឹងហើយយើងពិបាកទទួលណាស់បាទសេដ្ឋកិច្ចប្រាស់ទាំងអស់ឥឡូវនេះខ្ញុំសូមផ្អាកលោកសដាប្រសិនហើយចង់បែរទៅលោកខ្លែមឡាយម្ដងលោកខ្លែមឡាយមើលឥឡូវនេះយើងក៏បានឃើញថាមិញលោកសដាលើកឡើងហើយគឺ4លើកថា4500ក្រុមហ៊ុននេះណាមកដាក់ទុនដាក់ឯកម្ពុជាតែទីបំផុតអត់ដល់លីងឥឡូវនេះយើងបន្តមកនេះក៏យើងឃើញថាអ្វីដែលហ៊ុនសែនកំពុងធ្វើអាចធ្វើបាននេះគឺថាកំពុងតែមានគម្រោងការចេញខ្លែងការដោយបែកធ្លីផងដោយដែលប្រយោជន៍ផងដោយបង្ខំផងថានឹងដាក់ផែនការតាមកំតិចអ្នកប្រឆាំងតាមកំតិចអ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលហើយក៏យើងឃើញដែរការដែលថ្លែងការដោយបាច់ភ្លីមកឲ្យតាមចាក់ដែលបកគលអីផលឡាយនៅសុថៃជាដើមទោះបីជាគាត់នឹងស្ដាប់រួមវិញក៏ដោយគេយកឲ្យបានអញ្ចឹងកន្លែងនេះតើដែរនៅបន្លាយតើបង្ហាញថាលោកដែលរឿងរ៉ាវប្រទេសជាតិទាំងមូលមិនបារម្ភទៅបារម្ភតាមកំតិចតាមចាក់ទៅដល់ណាទៀតហើយតើលោកដែលអីលោកដែលអីដែលផាណានឹងអីនឹងតើគាត់មានទៅពលអីដើម្បីទៅធ្វើអីលោកសាន់ខ្លាចហើយបីលោកខ្លួនសាន់លោកខ្លាចគាត់បានមិនបានមើលលោកអាចមានមើលឃើញខ្លួនឯងតែបាទយើងខ្ញុំបានបាទតាមអ្វីដែលយើងឮសំឡេងបាទហ៊ុនសែននិយាយនេះទីមួយខ្ញុំថាមិនមែនជាសារបែកធ្លីទេគឺជាសារហ៊ុនសែនចង់ឲ្យគេឮបាទគឺជាសារហ៊ុនសែនចង់ឲ្យគេឮហើយសារនេះបានបញ្ជាក់ពីសារធាតុរបស់លោកហ៊ុនសែនយ៉ាងពិតប្រាកដឲ្យប្រជាពលរដ្ឋខ្មែរដឹងក៏ដូចជាពិភពលោកថាហ៊ុនសែនគឺជាមេដឹកនាំដែលមានចិត្តគេថាដេរឆានណាពាក្យថាដេរឆានមួយម៉ាត់គឺថាវាអត់ចេះគិតអីទាំងអស់គឺថាដើម្បីការពារអំណាចដើម្បីរក្សាបានតំណែងទុកឲ្យកូនទុកឲ្យចៅនឹងហ៊ុនសែនទោះបីជាខ្លួនឯងត្រូវខ្លាចទៅជាឃាតករសម្រាប់ប្រជាពលរដ្ឋខ្លួនឯងក៏ហ៊ុនសែនមិនខ្លាចនឹងធ្វើដែរបាទដូចអ្វីដែលជាសារសម្លេងហ្នឹងគឺហ៊ុនសែនស្មើនឹងហ៊ុនសែនបញ្ជាឲ្យសម្លាប់ផនផណាបាទហ៊ុនសែននិយាយមិននិយាយថាសម្លាប់ទេប៉ុន្តែហ៊ុនសែនថាត្រូវតែចាប់ឲ្យបានមិនថាស្លាប់ឬរស់អញ្ចឹងមានន័យថាស្មើនឹងបញ្ជាឲ្យសម្លាប់ហើយបាទអញ្ចឹងខ្ញុំថាហ៊ុនសែនល្ងង់មនុស្សហ៊ុនសែនមនុស្សល្ងង់ហើយខ្ញុំអាចគិតថាបើគាត់មិនល្ងង់ទេខ្ញុំគិតថាគាត់ស្គួតព្រោះគាត់វ័យចំណាស់នេះហើយហើយគាត់ប្រើខួរក្បាលថាខ្លាចខ្លាំងពេកណាវាធ្វើឲ្យអាខួរក្បាលរបស់គាត់នឹងលែងប្រកដីហើយទៅជាមនុស្សឈួតអញ្ចឹងអឺមិនថាតែលោកផនផាណាទេឲ្យតែប្រជាពលរដ្ឋខ្មែរណាហ៊ាននិយាយរិះគន់ពាក់ព័ន្ធនឹងរបបដឹកនាំរបស់អឺពូជពងរបស់លោកហ៊ុនសែនពាក់ព័ន្ធនឹងអឺយួនឆ្លៀនពៀនចូលមកប្រទេសកម្ពុជាអីហ្នឹងគឺលោកហ៊ុនសែនក៏តាមកំតិចតាមសម្លាប់តាមចាប់ដាក់គុកហើយហើយយើងមិនបាច់និយាយអីច្រើនទេពុកម៉ែបងប្អូនក៏យល់ថាប្រជាពលរដ្ឋខ្មែរខ្មែរយើងណាម្នាក់ក៏ដែរឲ្យតែយើងមានឆន្ទៈអមោះមុតក្នុងការស្រឡាញ់ជាតិចេះការពារជាតិហើយហ៊ាននិយាយលះលះដោយមិនខ្លាចណាគឺហ៊ុនសែនរៀបផែនការសម្លាប់ចោលបាទឥឡូវយើងមើលឃើញជាក់ស្ដែងដោយលោកជីវជាណា
ដូចលោកបណ្ឌិតកែមលីណាឃើញហើយលោកឈុតវុធីឯណាបាទហើយលោកប្រធានសំនឹងស៊ីឯណាគឺឲ្យតអ្នកណាដែលប្រឆាំងមិនលក់ក្បាលចង់និយាយណាប្រឆាំងមិនលក់ក្បាលគឺហ៊ុនសែនត្រូវតែរៀបផែនការសម្រាប់ហើយដូចលោកប្រធានសំនឹងស៊ីដោយសារយើងថាទឹកដោះម្ដាយថ្លៃក៏ថាបានថាជីវិតគាត់ថាកើតមកដើម្បីការពារកម្ពុជាក៏ថាបានព្រោះត្រូវហ៊ុនសែនលួចធ្វើឃាតគាត់តាប៉ុន្តែដោយថាកាលបោកក្របបែកអីហ្នឹងគាត់គោលបំណងគេគឺលួចធ្វើឃាតសម្រាប់លោកប្រធានសំនឹងស៊ីហ្នឹងឯងប៉ុន្តែលោកប្រធានសំនឹងស៊ីមិនត្រូវបានស្លាប់ទេដោយសារគាត់ដូចជាមានស្អីតាមថែរក្សាគាត់មិនបោះខ្ញុំពេលមែនតើទៅខ្ញុំសុំខ្លាចអតិពលលោកប្រធានសំស៊ីដែរណាហើយយើងមើលទៅខ្លួនគាត់ដូចមិនមានសំបីតែស្នាមសាក់មកទូចមួយគ្មានផងឯខ្មែរយើងគេជំនឿណាអារឿងសាក់ចាប្រើយន់ប្រើអីការពារខ្លួនហ្នឹងប៉ុន្តែលោកប្រធានអត់មានទេណាតែមិនតិចមិនមានផងប៉ុន្តែហ៊ុនសែនសម្លាប់អត់បានបាទហ្នឹងគឺជាអតិពលពីធម្មជាតិណាបាទអញ្ចឹងយើងនិយាយបកមកហ៊ុនសែនវិញហ៊ុនសែនប្រើភាសានឹងមកលើប្រជាពលរដ្ឋខ្មែរមានន័យថាហ៊ុនសែនគឺជាអាយ៉ងណាបំរើឲ្យបរទេសឈ្លានពានហើយហ៊ុនសែនព្យាយាមមើលខ្មែរណាដែលហ៊ានងើបហ៊ានប្រឆាំងហ៊ានតវ៉ាគឺហ៊ុនសែនកំទេចគឺសម្រាប់ហ៊ុនសែនអត់ខ្វល់ពីធនធានមនុស្សអត់ខ្វល់ពីធនធានសម្បត្តិធម្មជាតិអីទេបាទអញ្ចឹងត្រង់ចំណុចនឹងហើយដែលពួកយើងខំប្រឹងតស៊ូខំប្រឹងលះបង់គ្រប់បែបយ៉ាងដោយលោកសាដាតបានលើកឡើងអញ្ចឹងអ្នកដែលភៀសខ្លួនចេញមកក្រៅស្រុកមិនមែនសុទ្ធតែជាមនុស្សដែលហ៊ុនសែនមិនប្រើឱកាសឬក៏មិនប្រើលុយបនស័កទិញក្បាលទេប៉ុន្តែដោយសារហ៊ុនសែនទិញវាអត់បានណាទិញអត់បានគឺមិនក្បត់ឆន្ទៈដើមរបស់ខ្លួនហើយចង់ប្រើជីវិតរបស់ខ្លួនចង់ប្រើសេរីភាពរបស់ខ្លួននឹងដើម្បីចូលរួមតវ៉ាទាមទារឲ្យមានការផ្លាស់ប្ដូរពិតប្រាកដមួយនៅក្នុងប្រទេសកម្ពុជាប៉ុន្តែកលតិសៈខ្លះក៏យើងត្រូវតែធ្វើការងារមួយចំនួនដើម្បីឲ្យយើងមានឱកាសក្នុងការងើបឡើងតវ៉ាដែរដូច្នេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាកូនខ្មែរបើសិនជាយើងតាំងខ្លួនថាជាកូនខ្មែរពិតប្រាកដហើយយើងមានបេះដូងជាខ្មែរយើងមានឈាមជ័រជាខ្មែរយើងគួរតែចំណាយពេលវេលាបន្តិចបន្តួចដើម្បីគិតទៅដល់ប្រទេសជាតិរបស់យើងហើយតើពុកម៉ែបើសិនជាពុកម៉ែបងប្អូនមានពេលវេលាបន្តិចបន្តួចចំណាយមកលើជាតិរបស់យើងពុកម៉ែបងប្អូននឹងឃើញអ្វីល្អអ្វីអាក្រក់ហើយពុកម៉ែអាចដឹងពីចំណុចដែលយើងត្រូវការដែលយើងចង់បានដែលយើងចង់ផ្លាស់ប្ដូរបាទយើងសូមឲ្យពុកម៉ែបងប្អូនចាប់អារម្មណ៍រឿងប្រទេសជាតិទាំងអស់គ្នាហើយចូលរួមទាំងអស់គ្នាដើម្បីសង្គ្រោះប្រទេសជាតិយើងបាទខ្ញុំសូមចូលរួមប៉ុណ្្នឹងលោកខ្ញុំទៀតបាទអរគុណច្រើនលោកអូស្តាមុននឹងបញ្ចប់ពីវេលាយើងដល់ហើយក៏បន្តែមុននឹងចប់ទៅធំបាទយកបល់មិនដែលលោកចង់តែមកពេញអរលឿនសម្លេងយើងអត់លឺអត់លឺអត់លឺលឺអីអត់លឺអត់លឺអត់លឺអីបាទបាទចឹងអូខេបាទបាទបាទលឺហើយបាទបាទ
បាទអញ្ចឹងលោកមានអីបន្ថែមនេះមួយនឹងបញ្ចប់បាទនឹងមានពាក្យពីរបន្ថែមបាទព្រោះថាបាទនៅចុងបញ្ចប់នេះខ្ញុំសូមបន្ថែមបន្តិចអំពីលោកឃ្លៀងបន្លាយបានលើកថាហេតុអ្វីបានជាហ៊ុនសែននៅតែតាមសម្រាប់អ្នកដែលហ៊ានរិះគន់អ្នកដែលហ៊ានគេហ៊ាននិយាយបើការពារសង្គមការបញ្ចេញមតិការពារសង្គមការពារទឹកដីរបស់ខ្មែរប៉ុន្តែហ៊ុនសែននៅតាមសម្រាប់ឬក៏តាមធ្វើអាឃាតគេបែបនេះគឺហ៊ុនសែនខ្លួនឯងអាចកើតរោគផ្សាយផ្សាត់តាសាមនុស្សកាន់តែចាស់ការគិតច្រើនគឺវង្វេងវង្វាន់ខ្លាចបាត់អំណាចពីក្រុមគ្រួសាររបស់ខ្លួនឬក៏ខ្លាចប្រជាពលរដ្ឋខ្មែរនៅថ្ងៃណាមួយប្រជាពលរដ្ឋខ្មែរនឹងយកទ្រព្យសម្បត្តិរបស់ខ្លួនដែលខ្លួនខំរកបានសម្រាប់តកូនតចៅនោះយកទៅធ្វើហេងវត្ថុជាតិយកទៅធ្វើថាវិការជាតិយកធ្វើលុយទាំងនោះគឺទោះបីយកទៅដាក់នៅប្រទេសណាក៏គេអាចយកមកវិញបានដែរដោយសារតែមានការសហការរវាងប្រទេសនិងប្រទេសជាមួយនឹងសហការចេះសរសេរឯកសារច្បាប់ទៅធនាគារពិភពលោកអាចអស់មកធ្វើជាទ្រព្យសម្បត្តិរបស់រដ្ឋនេះជាចំណុចមួយហើយអ្វីដែលហ៊ុនម៉ាណែតបានអួតបានចង់ធ្វើឲ្យមានកិច្ចព្រមព្រៀងធ្វើឲ្យមានគេហៅថាការរួមរួមសះសានោះគឺការនិយាយអួតការនិយាយបោកនេះចេះនិយាយចេះតែនិយាយទៅមានមាត់ចេះតែនិយាយទៅភាពពិតរបស់តកូលហ៊ុនរបស់ហ៊ុនម៉ាណែតរបស់ហ៊ុនសែនគឺខ្លាចអ្នកប្រជាតបតៃខ្លាចអ្នកស្នេហាជាតិណាខ្លាចអ្នកពិតប្រាកដអ្នកដែលហ៊ានអ្នកបងដើម្បីការពារផលប្រយោជន៍ជាតិពីព្រោះពួកគាត់ហ៊ុនម៉ាណែតហ៊ុនសែនមិនបានការពារទឹកដីរបស់យើងទេមានតែលក់មានតែកាត់ជីកង់បានខ្ញុំអ្វីដែលខ្ញុំបានលើកមិញកាត់ជីកង់ខ្ទេចខ្ទីអស់ទឹកដីកម្ពុជាទៅឲ្យយួនគ្រប់គ្រងឬក៏ចិនគ្រប់គ្រងហើយពួកដែលហ៊ុនសែនហ៊ុនម៉ាណែតរៀបចំគេហៅដូចខ្ញុំនិយាយបានដដែលមានសារធាតុជីចោមានគេថាអ្នកដែលមានគេហៅថាសារធាតុជីចោទោះបីជានៅជាមួយអ្នកល្អនៅជាមួយអ្នកដែលចង់បានគេហៅថាអ្នកចេះធម៌នៅមិនកើតទេទោះតែនៅជាមួយចោដូចគ្នាបាននៅកើតយើងឃើញជាក់ស្ដែងហ៊ុនម៉ាណែតបានយកពួកមកជាចិនមកនៅជាមួយនឹងកំពុងតែរកស៊ីបោកប្រាស់តាមប្រព័ន្ធអនឡាញនេះជាចោអន្តរជាតិមិនមែនចោធម្មតាទេហើយហ៊ុនម៉ាណែតក៏មានហ៊ុននៅក្នុងនឹងហើយចំណុចមួយទៀតប្រពន្ធហ៊ុនម៉ាណែតគឺជាចោប្លន់ទឹកប្លន់ដីប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យនៅក្នុងខាបន្ទាយមានជ័យនិងខេត្តតាមបន្ទាប់ព្រំដែននេះគឺប្រពន្ធហ៊ុនម៉ាណែតយកដីចម្ការរបស់ពួកគាត់អស់ហើយហើយចំណុចមួយទៀតអ្វីដែលទៀតសោតយើងកំពុងតែនិយាយនេះគឺយើងមានតតាងគ្រប់គ្រាន់ហើយហ៊ុនម៉ាណែតកំពុងតែគេហៅថាបង្វែរឋានការនិយាយចេះតែនិយាយទៅចង់បានកិច្ចព្រមព្រៀងចង់បានសន្តិភាពបើប្រកបណាខ្ញុំសាទរចំពោះការលើកឡើងរបស់ហ៊ុនម៉ាណែតចង់បានការព្រមព្រៀងគ្នាដើម្បីអភិវឌ្ឍជាតិដើម្បីអភិវឌ្ឍប្រទេសឲ្យបានជឿនលឿនដើម្បីប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាដើម្បីយើងទាំងអស់គ្នាយើងត្រូវតែខ្មែរទាំងអស់គ្នាយើងត្រូវតែចេះរួមសាមគ្គីគ្នាប៉ុន្តែយើងឃើញជាក់ស្ដែងអ្នកដែលបំផ្លាញសន្តិភាពអ្នកដែលមិនចង់សាមគ្គីគ្នាគឺហ៊ុនម៉ាណែតហ៊ុនសែនដែលប្រកាសដដែលហ៊ុនសែនថាមិនអាចឲ្យពួកអ្នកប្រឆាំងនឹងចូលស្រុកបានហើយតាមកំពេចទោះបីតម្លាយណាក៏ដោយតម្លាយណាក៏ដោយឲ្យតែក្រុមអ្នកដែលហ៊ានរិះគន់អ្នកដែលចេះការពារទឹកដីហ្នឹងចេះការពារប្រទេសហ្នឹងធ្វើដាក់គាត់នេះគឺរិះគន់គាត់គាត់នឹងកំពេចចោលគាត់នឹងសម្លាប់ចោល
យ៉ាងណាមិញការដែលសម្លាប់នេះកនសែនឹងអាចជាប់ទោសនៅតុលាការអន្តរជាតិ ICC ICC នេះបាត់យូរហើយបាទប្រជាពលរដ្ឋខ្មែរអាស្រ័យដែលបានឮតុលាការ ICC គឺតុលាការ ICC នេះសម្រាប់ដាក់គុកអ្នកដែលមានអំណាចអ្នកដែលមានរំលោភសិទ្ធិមនុស្សអ្នកដែលមនុស្សសម្លាប់មនុស្សជាតិអ្នកដែលសម្លាប់ប្រជាជនឯងអ្នកដែលសម្លាប់ដងគៀលនឹងមិនលើកលែងរំលោភច្បាប់អន្តរជាតិនឹងជាតិនឹងច្បាប់ជាតិតុលាការ ICC ត្រូវតែយកអ្នកទាំងនោះទៅដាក់គុកហើយសូម្បីតែនៅប្រទេសឥណ្ឌូនេស៊ីលោកសូហាតូលោកសូហាតូកូនរបស់សូហាតូទាំងអស់បានមកវិនិយោគអាផាតមិននៅម៉ាឡេស៊ីជាង100ជាន់ឥឡូវអគារនៅនឹងអត់មានទៅមុខទេអត់ធ្វើឲ្យប្រហែលជា 90% នៅហើយជា 10% ទៀតប៉ុន្តែអគារនៅនឹងអញ្ចឹងដោយសារតែតុលាការតែករាជរបស់ឥណ្ឌូនេស៊ីគេបានចាប់គ្រូសាសូហាតូទាំងអស់គឺចាប់ដាក់គុកហើយយើងឃើញសូហាតូធ្លាក់ទៅប្រទេសឥណ្ឌូនេស៊ីនៅពេលនេះសេដ្ឋកិច្ចឥណ្ឌូនេស៊ីខ្លាំងជាងសេដ្ឋកិច្ចប្រទេសម៉ាឡេស៊ីទៅទៀតប្រទេសប្រជាជនឥណ្ឌូនេស៊ីមិនបាច់ធ្វើចំណាក់ស្រុកមកប្រទេសម៉ាឡេស៊ីទេកាលពីមុនសូហាតូនៅប្រទេសប្រជាជនឥណ្ឌូនេស៊ីមកឥណ្ឌូមកម៉ាឡេស៊ីមករកការងារធ្វើគឺចង់ពាសពេញប្រទេសម៉ាឡេស៊ីប៉ុន្តែឥឡូវប្រទេសឥណ្ឌូនេស៊ីមានសេដ្ឋកិច្ចជឿនលឿនហើយមានសេដ្ឋកិច្ចល្អប្រជាពលរដ្ឋឥណ្ឌូនេស៊ីមិនបាច់ទៅណាទេយ៉ាងណាមិញយើងក្នុងនាមយើងជាប្រជា